មហាសេដ្ឋី Elon Musk ចាយពេល5ថ្ងៃកាប់លុយជាង 37,000 លានដុល្លារស្រាស្រទុនជួបជុំបានយូរទ្រព្យសម្បត្តិរបស់មហាសេដ្ឋីអាមេរិកលោក Elon Musk គឺកំពុងមានការកើនឡើងគួរឲ្យកត់សម្គាល់ពោលត្រឹមរយៈពេល5ថ្ងៃដែលគិតត្រឹមថ្ងៃទី29ខែមេសាមេធំរបស់ក្រុមហ៊ុន Tesla រូបនេះកាប់លុយរហូតដល់ទៅ 37.3 លានដុល្លារឯណោះយោងតាមការចុះផ្សាយពីសារព័ត៌មាន The Economic Times បានបង្ហាញថាកំណើនទ្រព្យសម្បត្តិរបស់លោក Elon Musk គឺជាការកើនឡើងច្រើនបំផុតគិតតាំងពីខែមីនាឆ្នាំ2022មួយចំណែកធំនៃកំណើនទ្រព្យសម្បត្តិដ៏ច្រើនសន្ធឹកមួយនេះគឺបានមកពីការកើនឡើងនៃតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុន Tesla ពោលត្រឹមតែថ្ងៃទី29ខែមេសាលោក Elon Musk កាប់លុយបានដល់ទៅ 18.5 លានដុល្លាររួចទៅហើយសូមជម្រាបបន្ថែមថាដោយសារកំណើនទ្រព្យសម្បត្តិដ៏ច្រើនបែបនេះបានជួយឲ្យ Elon Musk រំកិលខ្លួនក្លាយជាមហាសេដ្ឋីមួយបំផុតលើលោកទី2វិញជាមួយនឹងទំហំទ្រព្យសម្បត្តិសរុបប្រមាណ 201,000 លានដុល្លារថែមទៀតផងស្រាស្រទុនជួបជុំបានយូរ